ញ្ញាពេជ្រសវណ្ណភិជ្ជរាតារាធ្លាប់ល្បីលេចធ្លោច្រើនឆ្នាំមុននោះពេលនេះបានវិលត្រឡប់ចូលប្រកួតជាលក្ខណៈបវរកញ្ញាដោយនាងចូលរួមប្រកួត Miss Supranational Cambodian 2023ដែលទើបបញ្ចប់ថ្មីៗនេះហើយនឹងរកឃើញម្ចាស់មកុដដែលបានទៅលើកញ្ញាលីវជីលីតៃតៈកញ្ញាឯក Princeton ឆ្នាំ2007រូបនេះមិនខកចិត្តនោះទេការប្រជែងគេឯងនេះធ្វើដោយសមត្ថភាពព្រោះទទួលបានពានដល់ទៅ2ក្នុងឱកាសល្អនេះពេជ្រសវណ្ណភិជ្ជរាដែលធ្លាប់ដាក់ឈ្មោះពិតពេលប្រកួតឡាវពេជ្រពិសិដ្ឋបានប្រកួតប្រជែង Miss Supranational Cambodian 2023តំណាងឲ្យខេត្តព្រះសីហនុបើទោះបីជានាងពោពេញទៅដោយបទពិសោធន៍ក្នុងការប្រឡងនិងធ្លាប់គ្រងមកុដមែនតែស្រីស្អាតរូបនេះក៏ប្រទះនឹងបរិបទរដូវកាលវិវត្តក្នុងការប្រកួតបច្ចុប្បន្នដែលប្រែប្រួលខុសឆ្ងាយពីអតីតកាលភិជ្ជរាបានក្រងត្រាប់យកចិត្តទុកដាក់លើសពវិញ្ញាសាដើម្បីឆក់ចិត្តគណៈកម្មការឲ្យមើលឃើញពីទេពកោសល្យក្នុងនាមជាបេក្ខភាពម្នាក់ជាចុងក្រោយក្នុងចំណោមបេក្ខនារីចំនួន18រូបកញ្ញាសាច់សរូបនេះឆ្លងចូលវគ្គ10រូបចុងក្រោយដោយមិនបានចូលដល់នារីកំពូលទាំង5នោះទេប៉ុន្តែអ្វីដែលពិសេសគឺនាងទទួលបានពាននឹងរង្វាន់2ក្នុងដៃគឺពានកិត្តិយសនិងពានទេពកោសល្យឆ្នើមទាំងអស់នេះជាសមិទ្ធផលដែលនាងប្រឹងប្រែងហើយទទួលស្គាល់ថានារីកម្ពុជាចំនួនថ្មីមិនត្រឹមតែស្អាតនោះទេតែក៏មានភាពជឿជាក់ចេះដឹងនិងមានភាពក្លាហានខុសពីពេលមុនស្រីស្អាតពេជ្រសវណ្ណភិជ្ជរាក្រោយពេលបញ្ចប់ការប្រកួតនាងនៅតែប្រកាសទទួលការងារសិល្បៈមិនថាសម្ដែងឬថតស្ពតផ្សេងៗនោះទេព្រោះថាសិល្បៈជាអ្វីដែលនាងមិនអាចបំភ្លេចបានហើយតែងតែបោះបង់រកផ្លូវដើរទៅមុខចំណែកតាមរយៈការប្រឡងប្រជែងសម្រាប់ជាថ្មីក៏ជាការដកស្រង់បាននៅបទពិសោធន៍ល្អល្អលើវិស័យបវរកញ្ញាដែលកម្ពុជាបោះជំហានទៅមុខនាងក៏អរគុណអ្នកផ្ដល់កម្លាំងចិត្តទាំងគ្រួសារមិត្តភ័ក្តិនិងបណ្ដាអ្នកធ្លាប់គាំទ្រដែលមិនបានបំភ្លេចរូបនាងគ្រាបាត់មុខច្រើនឆ្នាំបែបណាក៏ដោយ